ព្រឹត្តិការណ៍ដ៏អស្ចារ្យនិងកម្រមានបានមកដល់ហើយបេក្ខជនជីលេភីចំនួន5រូបនឹងក្លាយជាតំណាងកម្ពុជាទៅប្រកួតនៅសង្ហបុរីនិងមានឱកាសឈ្នះរង្វាន់រថយន្ត Subaru ដ៏ថ្មីស្រឡាងក្នុងការប្រកួតដាក់បាតដៃលើរថយន្ត Subaru Car Challenges លើកទី8ឆ្នាំ2023ព្រឹត្តិការណ៍នេះនាំមកជូនបងប្អូនដោយ Subaru Cambodia ហើយនឹងផ្តល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋកម្ពុជានិងអតិថិជនគាំទ្ររថយន្ត Subaru ទាំងអស់បានជួបជុំសប្បាយបង្កើតភាពស្និទ្ធស្នាលអ្វីដែលកាន់តែពិសេសនោះគឺបេក្ខជនដែលត្រូវក្រុមហ៊ុនជ្រើសរើសទាំង60នាក់នឹងត្រូវប្រកួតគ្នាដាក់បាតដៃលើរថយន្តហើយបេក្ខជនជីលេភីចុងក្រោយចំនួន5នាក់នឹងមានឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យគឺរថយន្ត Subaru សេរីថ្មីមួយគ្រឿងព្រមទាំងក្លាយជាតំណាងកម្ពុជាទៅប្រកួតជាមួយនឹងដៃគូបរទេសនៅសង្ហបុរីទៀតផងលើពីនេះទៅទៀតបេក្ខជនជីលេភីទាំងអស់ដែលជាតំណាងកម្ពុជានឹងត្រូវរៀបចំឲ្យធ្វើដំណើរទៅប្រកួតបន្តនៅសង្ហបុរីដែលក្រុមហ៊ុននឹងផ្តល់នូវការចំណាយលើមធ្យោបាយធ្វើដំណើរនិងការស្នាក់នៅរយៈពេល4ថ្ងៃ3យកដើម្បីចូលរួមការប្រកួត Heng Chong Car Challenge ដែលត្រូវប្រកួតជាមួយនឹងដៃគូមកពីសង្ហបុរី Hong Kong Taiwan Malaysia ហើយ Philippines និង Vietnam ហើយបេក្ខជនដែលតស៊ូដល់ដំណាក់កាលចុងក្រោយគេក្លាយជាម្ចាស់ GLP ហើយនឹងទទួលបានរង្វាន់ដ៏ធំដែលមានតម្លៃស្មើនឹង 53,800 ដុល្លារកុំឲ្យទស្សនីយភាពដ៏រំភើបអស្ចារ្យនេះកន្លងផុតពីចំណៃចាក់ខោរបស់បងប្អូនឲ្យសោះសូមតាមដានការប្រកួតផ្ទាល់នៅថ្ងៃទី12សីហាឆ្នាំ2023នៅផ្សារទំនើប Aeon Mall ភ្នំពេញចាប់ពីម៉ោង9ព្រឹកតទៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះផងដែរស្ថាបនិកកាក Channel ក៏ទទួលបានការអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសនិងថតសកម្មភាពការប្រកួតដ៏អស្ចារ្យនេះផងដែរចង់ដឹងថាព្រឹត្តិការណ៍ការប្រកួត Subaru Car Challenges នេះមានអ្វីពិសេសខ្លះហើយបេក្ខជន JLP ទាំង5រូបជាណោណាសូមតាមដានវីដេអូរបស់កាក Channel ដែលនឹងចេញផ្សាយនៅថ្ងៃទី12ខែសីហាខាងមុខសូមចុច Subscribe ឬ Follow ដើម្បីទទួលបានវីដេអូមុនគេសូមអរគុណសូមជម្រាបលា